ឆាន់បាយហ្នឹងថា អត់ឆាន់បាយទេ អត់ឆាន់បាយទេលោកថាឆាន់បាយបារវ៉ាមើងងាយ លោក លោកទេ ឆាន់អីខ្ញុំដឹងទេតែគាត់ថាដឹងតែគាត់ទៅធ្វើម្ហូប បាទ ឬយាយនឹងថាធ្វើនឹងឆាន់តែលោកទូចទូចហ្នឹងទេ អញ្ចឹងព្រះអង្គឆាន់ ឆាន់ល្ង ឆាន់តែល្ង ល្ងហាក់បន្លែ អញ្ចឹងពេលព្រះអង្គមកសង្រួមធ្វើទៅដងធ្វើធរហ្នឹងគឺឆាន់តែល្ងទេ ឆាន់ល្ងហើយនឹងបន្លែឆាមួយព្រីក ទេ ដែរ ខ្ញុំឃើញមាន មាននឹងមានអ្នកហូបក្រៅទេលោកច័ន្ទ ធ្វើ មាន ទៅសក់ អត់ដល់ ជ្រក់ហើយនឹងអាដែលស្ពៃយើងធ្វើតាំងឆាយហ៎អ៊ំ បាទ ស្ពៃខ្មៅយើងហ្នឹងគេចាត់ធ្វើអាវាដូចតាំងឆាយប្រឡាក់ជាមួយម្ដេងជាមួយអីហ្នឹងហើយនឹងជាហឺក្រៀមអីស្អីច្រើនមុខហ៎មកឡើងមកគោយន្តនៅណា មក តើ គោយន្ត ពេលលោកដាក់អីវ៉ាន់មកអញ្ចឹងបងខ្ញុំហ្នឹង ដាក់ទៅយន្តឡើងខ្លួន គាត់ដាក់គោយន្តមកគាត់ហៅយើងមើល ចុះពេលខ្ញុំសួរបញ្ជាក់ម្ដងទៀតពេលដែលព្រះអង្គមកលើកដំបូងអាពេលដែលបាត់វិវត្តហ្នឹងណា ចា ឃើញលោកប្រមាណអង្គ ខ្ញុំឃើញតែលោកមកមួយអង្គទេ តែមួយអង្គឯង ចាហើយនឹងមានអ្នកបើកឡាននឹងប្រហែលជា2នាក់ បាទបាទអញ្ចឹងដល់ពេលឃើញលើកទី2បានឃើញមានអង្គ មានលោក អូ មាន មានលោក 2អង្គមកផ្សេង អង្គផ្សេងមក ទៀត អូ ចាទាំងអស់3អង្គតាមលោក បាទ បាទ អញ្ចឹងខ្ញុំអារឿងរ៉ាវដែលឆ្ងល់6ខែទៅបកស្រាយថ្ងៃនេះ ដែលយើងចេះតែលឺចេះល្បី ឆ្ងល់បាត់ លោក ព្រះអង្គទៅឯណា 2ខ្លះថាលោកបាត់ម៉ោង4ហើយ ខ្ញុំអត់ឆ្ងល់ទេបើសិន បើឃើញហើយ បើដឹងតែបាត់ពីហ្នឹងមកខ្ញុំឃើញលោកដល់ ឃើញលោកនៅនេះ អត់ឆ្ងល់ បាត់ចំពេលថ្ងៃបាត់ពីហ្នឹងមកលោកមកនៅនេះហ្មងហ្នឹង ឃើញលោក បាត់ពីម៉ោង4ម៉ោង9នៅនេះអត់ได้ឆ្ងល់ ណងល្អក៏យ៉ាងម៉េច បាទ សួរណងល្អក៏យ៉ាងម៉េច អត់ទេគ្រាន់ចង់ដឹងព្រោះដូចជាកាលដែលបាត់មួយយើងអត់ដឹងថាព្រះអង្គទៅណាទេអញ្ចឹងណាបាទ ទេកាលនេះខ្ញុំមើលទូរស័ព្ទហ្នឹងគេឆ្ងល់ដែរគេឆ្ងល់មែនថាមិនដឹងជាលោកមុនបាត់ទៅណាពីកប់អីចឹងណា បាទ ពីម៉ោង4ភ្លឺខ្ញុំឆ្ងល់តែខ្ញុំថាចេះអ៊ុតដល់ឆ្ងល់ស្អីទេលោកដល់ណែលោក ចុះគាត់អត់ដឹងបងអត់ដឹងបានឃើញ ចុះគាត់មិនខមមិនប្រាប់ថាឥឡូវលោកនៅរាំងខ្លា ចេះផងអត់ចេះតែបើកមើលមិនដឹងអាចារ្យទៅណា ខ្ញុំ ថ្ងៃហ្នឹងណា ឥឡូវឥឡូវ យាយយំពេញវត្តយាយមកចាំព្រះអង្គនៅនោះយំពេញវត្តនោះ ជួបព្រះអង្គថ្វាយគុំព្រះអង្គទៅគាត់ចង់មកថ្វាយ គាត់ចង់មកថ្វាយអង្គមលាចុងក្រោយអញ្ចឹងមុនព្រះអង្គទៅព្រៃ ក្នុងកម្មវិធីនៅវត្តហ្នឹងព្រះអង្គប្រាប់ថាដល់ពេលវេលាត្រូវទៅហើយ ចា ត្រូវអាត្មាទៅសម្រាប់មករយៈហើយ ចា អញ្ចឹងគាត់រងចាំថ្ងៃណាថ្ងៃណាដល់ពេលដល់ថ្ងៃហ្នឹងគាត់នៅមកចាំជួបទៀតតែដល់ពេលព្រឹកឡើងថាព្រះអង្គនិមន្តទៅទាំងយប់បាត់ទៅហើយ ចា មានថែម អេម៉ោង9ម៉ោង9ព្រឹកលោកមុនមកដល់វត្តរាំងខ្វាវ បាទ តែដូចជាអត់បានចូលវត្តផងឡានហួសម្នេះ បាទ បងជីដូនមួយខ្ញុំហ្នឹងគាត់មកតាមលោកបានទៅឡានទៅដល់អ៊ីកន្លែងតោបៀងហ្នឹងហើយ ហើយកាន់ ពីការខ្ញុំហ្នឹង កាលនោះដែលលឺព័ត៌មានមួយទៀត បាទហើយអរគុណបាទ គេថាមានព្រះអង្គដូចជា2អង្គហើយមកតាមព្រះអង្គទៀត ចា ហើយអត់ដឹងទៀតថាមិនដឹងថាអង្គណាខ្លះទៀត អត់ដឹងទេ បាទនិយាយខ្ញុំលឺព័ត៌មានហ្នឹងគាត់ បងវត្តរាំងខ្វាវនោះឆ្ងាយអត់ ទៅមុខទៀតបង ទៅមុខទៀតអញ្ចឹង ចង់ឲ្យជីដៃមួយទៀត អឺ ទៅមុខទៀតទៅដល់អាកន្លែងឡានទៀតមិនដែរ ឡានទេដល់ផ្លូវកេងវែងបាត់ចេះហូប អញ្ចឹង ចុះអាចុះលៀងចុះក្នុងបន្តិចដែរ ទៅដល់អាកន្លែងផ្លូវមានថ្មមុខនោះ បាទ ចា អឺញ័រដៃអស់ គេមាននេះគេមានសាកនៅនេះនៅ អញ្ចឹងអឺ ខ្លះ តែខ្លាញ់វែងគាត់ទៅដល់លីឡារៀនហ្នឹងទៅចាំកាច់ចូលតាមភូមិមក អញ្ចឹង ចា បាទ អត់ចេះតណាទៅណីទេ ទៅអត់វិញ តែមានផ្ទះគេហោហែដែរអញ្ចឹងទេ ចាចាមាន តាម មួយ ផ្លូវ ពី ចឹងទៅរ រមួយ ហូត ពីរ មួយពីរបាទពីរបាទតាមភូមិគេ អូអត់ពិបាកទេវេទនាបណ្ដោយមើលខ្ញុំលូតលាត់ជើងខោអស់លីងទេ អេមួយថ្ងៃនេះគាត់រាំងគាត់ជីកើតហើយ បាទ បើយើងពីខែ9ខែ10វិញមកហឹកហ្នឹងហើយ បាទ ខ្លួនផងច្រើនផងទៅគាត់បានជួបមីមួយតំកូនថ្មីមួយអា ហ្នឹងជួបតាមផ្លូវទៅ ជួបឡើងណា ជួបនៅអាកន្លែងផ្លូវពិបាកខ្លាំងអាកន្លែងកដាព្រៃនោះ វាចិត្តនេះឡើយ ពីចៃមួយដល់ថ្ងៃនោះ ឈំញ៉ាញ់ញ៉ាញ់ទៅទិញ គាត់ចេញពីហ្នឹងទៅដែរមែន ចាវាទៅមិនទៅពីហ្នឹង ហ្នឹងហើយខ្ញុំជួបនៅហ្នឹងខ្ញុំសរសើរបណ្ដោយខ្ញុំជិះម៉ូតូពីរនាក់នេះភ័យដល់ពេលឃើញគាត់ហើយយើងថាជិះពីរនាក់ភ័យគាត់ជិះតែពីរនាក់កូនហ្នឹងបាទក្មួយហ៎ ចា អហ្នឹងហើយ ត្រូវពីនោះមកហើយជួបគាត់ ចា អូដែលយើងពិបាកឡើងអត់ចង់រួចចោត ព្រៃ ហ្នឹង ព្រៃចិត្ត មកវាយមកតាមផ្លូវកវាយហ្នឹងមិនអត់ពិបាកទេគាត់ថាឆ្ងាយ បាទ ចឹងបានថាអ្នកនៅនេះបើទៅខណ្ឌកវាញផ្លូវស្រួលទេ ផ្លូវស្រួល តែបើគាត់ថាវាឆ្ងាយ បាទ បើយើងទៅប៉ុណ្ណោះវាផ្លូវបាក់តែចិត្ត តែចិត្ត មកពីក្នុងមកហ្នឹង អូ បើយើងនេះចិត្តទេ ពេលគ្រុនពេលអីទៅបាក់ដែរហ្នឹង យក អ្នកឈឺក៏ដើរអ្នកជីក៏ដើរដើរ ដើរទាំងអស់អញ្ចឹងលែងឈឺបាត់អញ្ចឹង ចាថ្ងៃខ្ញុំ ប៉ុន្តែពេលចិត្តខ្ញុំជិះមកមិញហ្នឹងចូលចង់3ម៉ោងហ្នឹង ផ្លូវបាក់បើសិនណាជាយើងខែប្រាំងខ្ញុំជីតែកន្លះម៉ោងដល់ អានេះខ្ញុំ ដល់ប៉ុណ្ណោះ តាំងពីម៉ោង5កន្លះ តាំងម៉ោង5ព្រឹកមកហើយមកនេះមកដល់អើយបាទ ដល់វត្តមក ថ្ងៃ បាទ រាំងអត់សូវល្អិលទេ បើភ្លៀងវិញម្រាំទៅដល់ផ្សារលើយើងទៅស្រែទៅព្រៃ យើងអាពេលកូនចៅឈឺគ្រុនយកប្រលប់អីវេទនាបណ្ដោយ វេទនាណាស់ព្រោះហើយចេះតែទៅហើយ ភ្លៀងទៀតបាច់ទៅរុញយកទៅហ្នឹង ចា ចាំវាអត់រួច មិនអត់ភ្លៀងផងខ្ញុំរុញដែរ ខ្ញុំពីមុនមកណាឃើញគេធ្វើពីទាំងនេះខ្ញុំមកដល់អាកន្លែងយើងនេះនឹងហើយសង្ឃឹមឮថាគេធ្វើមកមុខទៀតណា បាទ នៅឃើញអបានផ្លូវនឹងមកដល់ត្រឹមតែយើងអូទៅទានោះមកក៏វាគ្រាន់ដែរ បាទ តោះជុលកែមួយ ស្រាប់តែបាត់តែឈឹងកែវអូថ្ងៃយ៉ាងហ្នឹង នៅភូមិនេះតែប៉ុណ្ណឹងគ្រួសារហ្នឹងឯង ចា អូធំមានតែបានខ្នង10ខ្នងផ្ទះហ្នឹងទេ មកភូមិមាន10ក្នុងផ្ទះហ្នឹង ចាបានដល់តែគេបានគេច្រើន គេច្រើន 300 អូ 3 400តាមថ្មី ណាចង់និយាយថាម្ដុំភូមិហ្នឹងដែលថាព្រះអង្គច័ន្ទមនីធ្លាប់ ចា អញ្ចឹង ព្រះអង្គចុះមកណា នោះអ្នកផ្ទះខាងណកគេអ្នកដើរតាមព្រះអង្គ អញ្ចឹង ចាផ្លូវទៅកន្លែងសំណាក់ព្រះអង្គទៅក្រោយចេះ ទៅក្រោយទៀត អូនៅតែតើវា អញ្ចឹងបាទ នៅចិត្តចការខ្ញុំទៅតើវាឆ្លងក្នុងទៀត ឆ្ងាយ ថ្ងៃធ្លាក់ ចាចា អញ្ចឹង ចាទៅក្រោយ អូ តាកន្លែងថ្នាក់ដែលគាត់នៅនឹង បាទ មានទឹកធ្លាក់ ជិះម៉ូតូទៅដល់ដែរ ដល់ អញ្ចឹង មិនទៅធ្វើពិបាកដែរ ពិបាក តាមផ្លូវទៅ ចា បាទ ចា តើបើពេលព្រះអង្គមកឡានព្រះអង្គមិនឈប់ទៅណែកន្លែងដើមនេះ អា អូបត្រាហ្នឹងដែលឃើញបងនេះសង្ឃឹមគាត់សភា ចា តែថាទូរស័ព្ទមានសេវាតែកន្លែងហ្នឹងនេះ ចាចា អូនេះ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 អញ្ចឹងខ្ញុំឃើញអាអូនឈរនៅទៅហ្នឹង កន្លែងមើលទូរស័ព្ទតើ អូសេវាទូរស័ព្ទនៅទៅហ្នឹង ចា អញ្ចឹងដើមពុត្រាហ្នឹងអង្គតែនទូរស័ព្ទមលុបសេវា ចេះទៅទៅដល់ទៅឲ្យ ចេះមានទៅហ្នឹង មានលុបទៅ តែមានតែសេវាទូរស័ព្ទអត់មានសេវាអីផ្សេងទេឡើយហ្នឹងឯង អេមើលបានមក អញ្ចឹង មេយីនោះមើលរឿង មើលអី អូយ៉ាងមកវិញឃើញអាអូននឹងពាក់គៀវនឹងដើមអឺ ឆ្លងចូលនឹងឯងដើរទាំងធ្វើអី ឃើញបាញ់គេ បាញ់គេ អឺ ហើយកន្លែងសេវាមើលហ្នឹងនៅផ្ទះក្រោយនោះមួយទៀតផ្ទះគេខ្ញុំអត់នៅក្រោយ បាទ ចា មកដល់ហ្នឹងមានរំលុកហ្នឹងនេះព្រោះចុះទៅរាំងទៅងាត់គ្រា ពេលឡានមកដល់ហ្នឹងអញ្ចឹងជួនកាលលោកទៅម៉ូតូទៅក្រោយម៉ូតូជួនកាលឡានជូនទៅដល់ ជួនកាលជិះកយន្តទៅ ពេលតែថ្មីតែព្រះអង្គនិមន្តមកព្រៃថ្មីហ្នឹងឯង ចា ច្រៃ តែពីមុនដែលការពីដំបងតោះដែលយើងស្គាល់ល្បីព្រះអង្គក៏ធ្លាប់ឃើញនៅនឹងដែរឬក៏អត់ អត់ទេ ទេ មុននោះទេ ដល់តែពេលលោកបាត់វត្តកំពង់ឆ្នាំងតែគេល្បីលើកមុនណា បាទ លោកអ្នកកាត់ហ្នឹងថ្ងៃទី20ម៉ាននេះវិញ 24 ដូចជា24លោកមុនមកនឹងលោក ខ្ញុំ មុនមកនឹង 24ខ្ញុំចេញទៅចេះ អូ24គាត់ថាបាត់នៅនោះឃើញនៅនេះទៅ ចា ទី18បាត់ថាបាត់ថ្ងៃទី18អីមកដល់ បាទថ្ងៃ18 ចា ហ្នឹងហ្នឹង ថ្ងៃ បាទ 18 ខ្ញុំ24 ចាហេអត់ទេ 24បងខ្ញុំចេញទៅចេះ ថ្ងៃ18 ដាក់18នេះមកដល់យើង18នេះមកដល់ ដល់យើង ខ្ញុំ 18 24ខ្ញុំចេញទៅចេះ ថ្ងៃហ្នឹងលោកមុនមកវត្តរាំងខ្វាវបើហើយទៅប្រហែលជាលោកតាវត្តរាំងខ្វាវហ្នឹងគាត់ប្រាប់អីចឹងណាក៏លោកចង់មុនមកមើលកន្លែងទឹកធ្លាក់នេះលោកទឹកគង់នៅ អូក៏លោកថាចាប់ចិត្តកន្លែងហ្នឹងបណ្ដោយ ពេលព្រះអង្គនិមន្តទៅនោះអត់មកវិញភ្លាមទេគង់នៅនោះ លោកគង់នៅហ្នឹងបានយប់នោះ អូទៅកាន់ចេញពីហ្នឹងទៅខ្លួនដែរ ចាចេញពីហ្នឹងទៅព្រំដែនហ្នឹងហើយ ចឹងព្រះអង្គគង់នៅហ្នឹងយូរចឹងយូរ ទៅកាលហ្នឹងលោកមាន បាទ ការសឹង មហូបមហាលោកមកត្រៀមមកហើយស្រេច បាទ ចាមក អាហ្នឹងមានអាពគាក្រៀមហ្នឹង អាហ្នឹងគេមិនមែនហៅមហូបអាហារគេចង្ហាន់ចង្ហាន់ក្រៀម វាថាយើងវាមិនសូវហៅដូច ល្ង បាទ បន្លែចាស់ទេទៅចោលឲ្យដឹកពីទៅ បាទ គាត់លោកគាត់ត្រៀមចង្ហាន់គាត់មកហើយស្រេចហើយបងប្ដូនមួយខ្ញុំគាត់អ្នកជូនលោកទៅមកហើយគាត់ទៅនៅប្រាក់ហ្នឹងមួយលោក ប បាទហើយដល់ពេលមកដល់មិនបានស្គាល់ថាឡានលោកស្គាល់ថាលោក តែមនុស្ស បើ ធំ លោកតា ធំនឹង វត្តយ៉ាងខ្វៅប្រាប់ អូ ចុះបងអត់ដែរស្គាល់ព្រះអង្គសោះហ្មង អត់ដងសុកញាត់ដែរ អញ្ចឹង អូដែរគ្នាដែរ ដល់ពេលឃើញព្រះអង្គដំបូងអត់ដឹងថាលោកណាទេអូ ដល់លើលោកតាវត្តយ៉ាងខ្វៅនឹងគាត់និយាយថាលោកអឺព្រះអង្គច័ន្ទមនីមក លោកមុនមកមុនដបងក្នុងវត្តហ្នឹងឃើញវត្តណារិអរៈពេកណាពូ បាទ បាទបាទ លោកនៅក្នុងវត្តហ្នឹងលោកដែល លោកជួយម៉ាស៊ីនភ្លើងមកមួយ អូលោកជួយវត្តហ្នឹងបាទ ភ្លើង ជួយម៉ាស៊ីនភ្លើងជួយរូងសំណាក់យាយជី បាទ ជួយជាងធ្វើទាំងអស់ឲ្យចាត់ដីហើយបងថាលោកនឹងមកហ្នឹង បងដូនមួយ ហើ ខ្ញុំ យកន្លែងទីតាំងវត្តហ្នឹងដែលទីតាំងវត្តបុរាណហ្នឹងមែន ចាបុរាណសុទ្ធ ចឹងឥឡូវយើងកំពុង ដល់ថាវត្តវត្តអឺ ចាវត្តមនីរាំងសី នៅមនីរាំងសីហ្នឹងឯងបាទហ្នឹងឯង មនីរាំងសី គេដើមគេហៅសម្បក់មាស ចំបក់មាស គេអត់អោយហៅចំបក់មាសទេក៏ជំនន់នងគេរអាចំបក់មាសហ្នឹងពេក អញ្ចឹង ដាក់គ្រីរាំងសី អូដូរឈ្មោះវិញទៅ ចា អូហើយថាកន្លែងហ្នឹងជាកន្លែងស័ក្តិសិទ្ធិ លោកធ្លាប់មកចាស់ហើយក៏លោកបួសពីមិនទាន់លោកទឹកកធឹកចឹងលោកមុនមុនហ្នឹងម្ដង បាទ ម្ដងឆ្កែពីរហ្នឹងមកម្ដងសុំឆ្នាក់សុំលោកនោះនឹងឆ្នាក់មកយប់បានលោកឡើងទៅក្រហមកន ព្រះអង្គច័ន្ទមនីមែន ចាតែគេអត់ដឹងថាលោកនឹងមិនមិនទេ អត់ដឹងតែគាត់បានមានអ្នកឃើញថាលោកព្រះអង្គមានបដាឆ្កែមានអី នឹងមានបដៅឆ្កែពីរហ្នឹងមកលោកមកមកទីតែឯងទេ លោកមុនមក ទៅ តែមកអង្គឯង ឯងទេអត់មានកូនសិស្សកូនអីទេ ហើយកាលនោះអត់មានកូនសិស្សអត់មានឡានអីទេគឺ អ មុនដោយ ត់មានទេ ថ្មើរជើ មុនទៅមក ងមក តែឯងនឹងមកឆាន់បាយម៉ោង2:10 អូហើយ បានទូឡើងក្រហមកនោះ3យប់ អូ ហើយដឹងថា ចុះពីនងមកវិញបានបែកការលោកឃើញលោកធ្វើចិត្តដីលោកអីហ៎ បាទ ធ្វើអាកាយស្រះកាយអីតិចតួចនឹងច្រើនដេញចាលោកមិនដឹងលោកទេក៏ប្រាប់ភូមិថាលោកនោះប្រគិនបច្ច័យឲ្យធ្វើនេះនោះទៅលោកបែកទៅគ្នាទៅណា បាទ មិនក៏អត់ដឹងដែរហូ អូ អូ បានលោកមកនឹងមកនឹងចឹងទៅលោកក៏ស្នាក់ឯនឹងទៅ បាទ ដល់នេះបងទៅមើលក្នុងវត្ត ហ្នឹងហើយចាំមើលទៅដល់វត្ត ចាំមើល ថ្ងៃនេះថ្ងៃកឋិនហ្នឹង ចា ឥឡូវ ច្រើន នៅណែនហើយ តាំងពីយប់ណែនបឹស អូ មកទាំងយប់ ចាឡាន តាំងពី2ថ្ងៃមុននោះ អញ្ចឹង 20ឡាន20ហ៎ អូ អីវត្តលោកដឹកមកតាំងពីថ្ងៃមុននោះ បាទ ពីរថ្ងៃមុនហើយនឹង និយាយថាកែក្មួយឯងសំណាងហើយបានជួបព្រះអង្គពិតពិតមីងណាទៅនេះចាំមើលផ្លូវព្រះអង្គឡើងពី3 បងខ្ញុំ អត់បានជួបទេ ខ្ញុំណា ឯងសំណាងមែន បានទឹកមុនយកទៅតាមខ្លួន ដល់ពេលសុកសុកព្រះអង្គមកឲ្យជួបដល់ផ្ទះនេះ ចា យើងចង់និយាយថាចេះ ក្មួយឯងសំណាង អត់ទេលោកបាន អត់បានឃើញមុខឡើយទេ លើគ្រែនេះបានម្ដងដែរ បាន ឃើញតាមអា ក្រែហ្នឹង សុំទឹក ចា គង់ មុនព្រះអង្គ លោកគង់លើគ្រែនេះបានម្ដង អឺ ខ្ញុំបានតែទឹកមុនទៅតាមខ្លួននឹង នឹងឌីព្រះអង្គស្វែងរកព្រះអង្គ កូន ផ្ទាល់ផ្ទាល់មក ចាយទេមីងខ្ញុំថាចេះ លោកមុនមកកូនក្មេងជួយកាន់អីវ៉ាន់លោកទៅហ៎ បានលោកយកដៃ លោក ប៉ះ ឲ្យបច្ច័យមកកូនក្មេងម្នាក់50000 100000 2នាក់3នាក់អីចឹងម្នាក់50000ម្នាក់50000 បាទ ហើយកូនក្មេងដល់ពេលវាបានលុយលោកតាមអើពេលលោកមកទៀត ប្រុច ជូនទៅទៀត ក្មេងទៅវាបានចាយបានហូបវាតាម បាទ ប៉ុន្តែអឺទៅក្រៅនឹងយើងជិះម៉ូតូទៅបានដែរ បានបើអត់មានទឹកជិះបាន អត់ទេកាលហ្នឹងលោកមុនមក តិចឡើយនោះ ដូចថាភ្លៀងមិនសូវជាញឹកញាប់ដូចយើងខែ8 9ហ្នឹងទេ បាទ នៅ ម៉ូតូគូយន្តនេះបើកបាន បើកឡានទៅកើតចឹងណា បាទ តែឥឡូវក៏ប្រហែលជាគោកដែរព្រោះមកវិញនោះវាគោកគោកអូគឺគោក ចា ចារាំងពីថ្ងៃហើយ អឺលោកកាលហ្នឹងមុនមកតាំងពីយើងខែ4 ខែ4ខែ5 បាទខែ5តែមានភ្លៀងតិចតួចបាទភ្លៀងតិច ហ្នឹង តួច ហើយខែ1ខ្ញុំទៅចេះ ចាលោកអឺមកត្រឹមខែ6ហ្នឹង ចាពេលមានរឿង រៀ ហ្នឹង ន ហើយលោកទៅទុនដែន មុនទៅបាត់ឈឹង ហ្នឹងហើយដល់ឬបាត់ឈឹងដល់ពេលកឋិនហ្នឹងលោក អញ្ចឹងឥឡូវរកគ្នាដែលថាព្រះអង្គនិមន្តមកបាត់វិវត្តហ្នឹងគឺមករាំងខ្វាវនឹងចិត្ត មក កោ រៀនខ្វៅកាលហ្នឹងខ្ញុំមើលទូរស័ព្ទដែលខាងកំពង់ឆ្នាំងវត្តខាងកំពង់ឆ្នាំងមិនល្បីថាបាត់លោក ហ្នឹងហើយ បាត់លោកពីម៉ោង4ភ្លឺ បាទហ្នឹងហើយបាត់ពីយប់តាំង ម៉ោង ពីយប់ 9ព្រឹកមិននៅរាំងខ្វៅ តែបាទ 4ព្រឹកមកដល់នេះអូ ម៉ោង លឿនណាស់ បាត់លោកនៅ បាទ បាទត្រូវបើមកតាមកវាញត្រូវរយៈពេលប្រហែល3 4ម៉ោងហ្នឹង អាគេគេតែយើងឡើងភ្នំមកថាយើងហត់ចឹងមក ចាកាលហ្នឹងលោកមុនមកចូលវត្តរាំងខ្វៅតាមមួយផ្លែ ចា ទេ គេថតឲ្យខ្ញុំមើលខ្ញុំនៅពេលអាទូរស័ព្ទគេប៉ុណ្ណេះហ៎ពូ បាទ គេថាបានគេថាអ៊ីអ៊ីឯងមើលនេះដែលអ៊ីឯងឃើញអង្គច័ន្ទនេះខ្ញុំចេះតែលឺតែលោកគ្រូខ្ញុំអត់ដែលឃើញទេតែទៅដល់ស្រុកខ្ញុំបាត់ហើយ តែពួកខ្ញុំ អត់ឃើញ ឃើញបាត់តែថាលោកមុនមកហ្នឹងមែនណាអត់មានទៅញ៉ៃញ៉ៃអីមួយលោកទេ បាទ បានតែមកឈរមើលក្រៅចឹងទេឃើញលោកមកចឹង អត់មានទៅញ៉ៃញ៉ៃមួយគាត់មិនថាខ្លាចអីទេវាថាចេះយើងអត់សូវហ៊ានទៅចិត្តគាត់ខាញ់លោកគាត់ ត្រូវព្រោះធម្មតាយើងស្រីយើងណាយើងស្រីហើយបាទ ថ្វាយគុំតែព្រះអង្គឲ្យព្រះអង្គដាក់ទឹកមុនហើយកណា ម៉ែខ្ញុំគាត់ល្ងឹតទៅម៉ែខ្ញុំគាត់ល្ងឹតពេលលោកមុនមកអញ្ចឹងចៅដឹកដៃទៅហ៎ដឹកដៃទៅលោកឲ្យបោះឲ្យទឹកមុនទឹកអីមកអញ្ចឹងណាកូនដែលទឹកមុនលោកឲ្យមកគុណដែលយកទៅលុបមុខចាក់ គឺ លើ ថាលោកវិញអាកន្លែងដែលគេបាញ់ឲ្យព្រំបន្ទល់អាណាថាឃើញក្របឲ្យញេះតែរូបលោកនោះអញ្ចឹងអត់មានតបមួយ អត់បានឃើញនេះបើយើងឃើញច្បាស់តែមកហ្នឹង បាទ ខ្ញុំម៉ែដេកពេទ្យមិនសេ ឃើញច្បាស់ឃើញផ្ទាល់ព្រះអង្គមុនមកហ្មង អេគាត់មកម្ដងពីរឡានចង់និយាយថាឡានមកម្ដង2ជួនកាល3 បាទ កាល1 ប៉ុន្តែមានមនុស្សចាស់ ឲ្យមកមុនដំបូងព្រះអស់មកឡានមួយ ឡានមួយតែ មក លោក ឡានមួយលោក មានណាដឹងឡានលោកហ្នឹង មានណាដឹងថាចុះលោកអត់ចង់នៅនេះផងដឹកលោកផ្ទះមុនហួសទៅ ទៅភ្នំបណ្ដោយអូ ឡានលោកមកដល់ស្ពាននេះខ្លាចជាប់ស្ពានហ្នឹងប្តីខ្ញុំតែរៀបឈើឲ្យឡានឆ្លងមកតែអត់ដឹងលោកឡានលោក អូអត់ដឹងទេដល់ពេលហើយបានដឹងថាដល់ពេលឃើញលោកនៅចេញនៅណា បានគេថាឡានលោក អូបានស្គាល់អញ្ចឹងពេលហ្នឹងអត់ស្គាល់ទេ អត់ស្គាល់លោកទេ ខ្ញុំមិញរកសួរដែរថាមិនបានដឹងថាឡានលោក អត់ មិនបានស្គាល់ឡាន ទេហើយក្នុងឡានហ្នឹងឃើញតែលោកពីរអង្គទេ បានប៉ុនណា អញ្ចឹងការពីដំបងក្នុង បានប៉ុនណាថាធ្វើផ្លូវឲ្យលោកឲ្យព្រះអង្គឆ្លងហ្នឹង ដឹងលោកណាតែបើសិតតែលោកក្មេងៗគេថាអង្គច័ន្ទនេះចាស់ទេ ទេលោកមុនមកហ្នឹងមិនមែនមកផ្លូវនេះទេមកងៅកាលហ្នឹងណាមកផ្លូវកដាលនោះ អាផ្លូវព្រៃហ្នឹង ចុះអាឡាន អត់ទេមានផ្លូវកដាលមួយទៀត លោកដា ផ្លូវកណ្ដាល នេះមែនទេ យើងចេញពីវត្តមកមានផ្លូវត្រង់មួយមកអញ្ចេះ បាទ ចាគាត់មកតាមផ្លូវហ្នឹងហើយបានគាត់មកតាមក្រោយនេះ ថ្ងៃ នេះបានចូលផ្ទះបងចន្ទមួយខ្ញុំនេះគាត់អ្នកនាំលោកទៅកន្លែង ចាមែន លោកមកពីកន្លែងគាត់អូចាំយើងគាត់និយាយដូចគេហ្នឹងវា កន្លែងធ្វើទុដង ចាបានទៅកន្លែងគាត់ហ្នឹងហើយដឹកបងចដូនមួយខ្ញុំហ្នឹងគាត់យកកយន្តទៅដឹកកូនឈើដឹកស្លឹក ស្លឹកយកធ្វើ ធ្វើកន្លែង អូរោងណាធ្វើ ចា អាស្រមណា ធ្វើកន្លែងលោកនៅ លោកគង់ លោកគង់ហ្នឹងហ្នឹងណា បាទ បាន20កដក30កដកទៅកន្លែងលោក 30 ទៅបដង កដបដឹង20កដបដឹងទេ 30ថាបាទកន្លែងឆាន់បាយបាន5 10ទេ អូ ហើយមានបង ចាំមកភ្លាមផ្លែ បង ណា ខ្ញុំនឹងមួយ បាទ ហើយយាយជីនៅវត្តមួយសម្រាប់ធ្វើចង្ហាន់លោកនៅចង់កាលហ្នឹងចង់មួយអាទិត្យដែរហ្នឹងណា តែលោកអត់ឆាន់បាយផងហ្នឹងថា គង់ អត់ឆាន់បាយទេ អត់ឆាន់បាយទេលោកថាឆាន់បាយបាទវ៉ាមើងងាយ លោ លោក កទេ ឆាន់អីខ្ញុំដឹងទេតែគាត់ថាដឹងតែគាត់ទៅធ្វើម្ហូប បាទ ឬយាយនឹងថាធ្វើនឹងឆាន់តែលោកទូចទូចហ្នឹងទេ អញ្ចឹងព្រះអង្គឆាន់ ឆាន់ល្ង ឆាន់តែល្ង ល្ងហើយបន្លែ អញ្ចឹងពេលព្រះអង្គមកសង្រួមធ្វើទុដងធ្វើធរហ្នឹងគឺឆាន់តែល្ងទេ ឆាន់ល្ងហើយនឹងបន្លែឆាមួយព្រីក ទេ ដែរយើង ខ្ញុំឃើញមាន មាននឹងមានអ្នកហូបក្រៅទេបាទលោកច័ន្ទ ធ្វើ នេះ ទៅសក់ អត់ដល់ ជ្រក់ហើយនឹងដែលស្ពៃយើងធ្វើតាំងឆាយហ៎អ៊ំ បាទ ហើយខ្មៅយើងហ្នឹងគេចាត់ធ្វើអាលៀបដូចតាំងឆាយប្រឡាក់ជាមួយម្ដេងជាមួយអីហ្នឹងហើយនឹងជាហឺក្រៀមអីស្អីច្រើនមុខហ៎មកឡើងមកគោយន្តនៅណា មក ទៅ គោយន្ត ពេលលោកដាក់អីវ៉ាន់មកអញ្ចឹងបងខ្ញុំហ្នឹង ដាក់គោយន្តឡើងនេះ គាត់ដាក់គោយន្តមកគាត់ហៅយើងមើល ចុះពេលខ្ញុំសួរបញ្ជាក់ម្ដងទៀតពេលដែលព្រះអង្គមកលើកដំបងពេលដែលបាត់វិវត្តហ្នឹង ចា ឃើញលោកប្រមាណអង្គ ខ្ញុំឃើញតែលោកមកមួយអង្គទេ តែមួយអង្គឯង ចាហើយនឹងមានអ្នកបើកឡានហ្នឹងប្រហែលជា2នាក់ បាទអញ្ចឹងដល់ពេលឃើញលើកទី2បានឃើញមានអង្គ មានលោកមានពីរអង្គមកផ្សេងទៀត អូ ចាទាំងអស់3អង្គទាំងលោក លោកអត់ដែលមកច្រើនតែប៉ុណ្ណឹងអង្គទេ បាទ អញ្ចឹងខ្ញុំអារឿងរ៉ាវដែលឆ្ងល់6ខែទៅបកស្រាយថ្ងៃនេះ ដែលយើងចេះតែលឺចេះល្បី ឆ្ងល់បាត់ លោក ព្រះអង្គទៅឯណា 2ខ្លះថាលោកបាត់ម៉ោង4ហើយ ខ្ញុំអត់ឆ្ងល់ទេបើសិន បើឃើញហើយ បើដឹងតែបាត់ពីហ្នឹងមកខ្ញុំឃើញលោកដល់ ឃើញលោកនៅនេះ អត់ឆ្ងល់ បាត់ចំពេលថ្ងៃបាត់ពីហ្នឹងមកលោកមកនៅនេះហ្មងហ្នឹងបាត់ពីម៉ោង4បង9នៅនេះអត់ទេឆ្ងល់ ណោះល្អក៏យ៉ាងម៉េច បាទ សួរណោះល្អក៏យ៉ាងម៉េច អត់ទេគ្រាន់ចង់ដឹងព្រោះដូចកាលដែលបាត់មួយយើងអត់ដឹងថាព្រះអង្គទៅណាទេអញ្ចឹងណាបាទ ទេកាលនេះខ្ញុំមើលទូរស័ព្ទហ្នឹងគេឆ្ងល់ដែរគេឆ្ងល់មែនថាមិនដឹងជាលោកមុនបាត់ទៅណាពីកប់អីចឹងណាពីម៉ោង4ភ្លឺ ខ្ញុំឆ្ងល់តែខ្ញុំថាចេះអូដឹងឆ្ងល់ស្អីទេលោកដល់ណែលោកដល់ ចុះគាត់អត់ដឹងបងអត់ដឹងបានឃើញ ចុះគាត់មិនខមមិនប្រាប់ថាឥឡូវលោកនៅរាំងខ្លាវ ចេះផងអត់ចេះក៏បើកមើលដឹងអាឆាតទៅណា ខ្ញុំ ថ្ងៃហ្នឹង ឥឡូវឥឡូវ យាយយំពេញវត្តយាយមកចាំព្រះអង្គនៅនោះយំពេញវត្តនោះ ជួបព្រះអង្គថ្វាយគុំព្រះអង្គទៅគាត់ចង់មកថ្វាយ គាត់ចង់មកថ្វាយអង្គមលាចុងក្រោយអញ្ចឹងមុនព្រះអង្គទៅព្រៃ ក្នុងកម្មវិធីនៅវត្តហ្នឹងព្រះអង្គប្រាប់ថាដល់ពេលវេលាត្រូវទៅហើយ ចា តែអាត្មាទៅសម្រាប់មករយៈហើយ ចា អញ្ចឹងគាត់រងចាំថ្ងៃណាថ្ងៃណាដល់ពេលដល់ថ្ងៃហ្នឹងគាត់នៅមកចាំជួបទៀតតែដល់ពេលព្រឹកឡើងថាព្រះអង្គនិមន្តទៅទាំងយប់បាត់ទៅហើយ ចា មានថែម អេម៉ោង9ម៉ោង9ព្រឹកលោកមុនមកដល់វត្តរាំងខ្លាវ បាទ តែដូចជាអត់បានចូលវត្តផងឡានហួសម្នេះ បាទ បងជីដូនមួយខ្ញុំហ្នឹងគាត់មកតាមលោកបានទៅឡានទៅដល់ពីកន្លែងតបៀងហ្នឹងហើយ ហើយកាន់ ពីការខ្ញុំហ្នឹង កាលនោះដែលលឺព័ត៌មានមួយទៀត បាទហើយអរគុណបាទ គេថាមានព្រះអង្គដូចជាពីរអង្គហើយមកតាមព្រះអង្គទៀត ចា ហើយអត់ដឹងទៀតថាមិនដឹងថាអង្គណាខ្លះទៀត អត់ដឹងទេ បាទនិយាយខ្ញុំឮព័ត៌មានហ្នឹងក៏អត់ដឹងដែរ មុនបងគាត់មកតអង្គហើយតើអង្គលោកមកតាមមកដល់ពេលចំណាស់ហើយមិនក្មេងទេ អូ អង្គ ចំណាស់ អង្គមួយចំណាស់ខ្មៅ អង្គចាត់ រៀងខ្មៅធាត់បន្តិចមានលោកមួយអង្គទៀតរៀងខ្មៅ ទៅផ្លូវ ខ្មៅធាត់មែនទេមែនលោកវត្តយើងទេលោកវត្តយើងចាស់មានតែលោកប៉ាមួយហ្នឹង បាទលោកមកពីវត្តនោះមកពីវត្ត មកពី អត់ច្បាស់ថាអង្គណាទេព្រោះយើងអត់ទៅបានចំណាំច្បាស់ដែរ ពេលក៏ដើរចែកផ្សេងកន្លាចាស់ចាស់ហ្នឹងខ្ញុំថតខ្ញុំមើលឃើញច្បាស់ក្នុងទូរស័ព្ទក្នុងឡានទៅ អត់ទេដែលហ៊ានមើលចំចិត្តទេ ចាត់ខ្ញុំទេ យើងចង់និយាយថាចេះយើងស្រីស្រីយើងអត់សូវហ៊ានមើលលោកទេ បាទអូយខ្លាចគីឡូយើងខុសឆ្គងសំដីឬក៏យើងប៉ះ យើង អីទៅដាច់អាប៉ាត់ដាច់អីព្រះអង្គហ្នឹង អត់សូវចេះទៅចេះចេះអីចេះបានតែមកមើលពីចងាយចេះ ខ្ញុំតែថ្វាយគុំព្រះអង្គខ្ញុំមកហ៊ានមើលមុខ ហើយតែដូចថាចេះដើរទៅណាមកណាណាគេថាចេះអូយគេចង់ជួបលោកដល់ហើយអូយមកនៅផ្ទះខ្ញុំមកណានៅភូមិខ្ញុំ ណោះនៅក្រោយផ្ទះខ្ញុំមកព្រះអង្គពុំនៅក្រោយផ្ទះ នៅចកាខ្ញុំមកបើចង់ឃើញមកទៅចកាខ្ញុំ ម៉ែពុកខ្ញុំមិនថាចាស់ទេឡើងឡើងធ្លាក់ហ្នឹងបើម៉ែឯងចង់ជួបម៉ែឯងទៅលេងផ្ទះខ្ញុំមកចំណងម៉ែឯងទៅក្រោយនឹងជួបអង្គម៉ែថាម៉ែនេះក៏អង្គមកមែនម៉ែណាម៉ែខ្ញុំ ម្នាក់ម្នាក់ដូចថាទៅបណ្ណៈទៅអីចឹងគេថាគេចង់ជួបបណ្ណៈអូយនៅប្រមឹកមកទៅមួយមកគេមិនជឿខ្ញុំណា ប្រាប់ជឿខ្ញុំប្រាប់ពុក គេអត់ជឿទេ អើយតែបានជួបចោលចំណាងឡែ អញ្ចឹងបានថានៅភូមិនេះតែ10គ្រួសារទេប៉ុន្តែមានសំណាងជាងគេអ្នកខ្លះទៅតាមជួបព្រះអង្គដល់វត្ត10 20ដងមិនទាន់ជួបម្ដង ខ្ញុំចង់ជួបអង្គជួបគាត់ទេគាត់អីទៅ បាទ គេថាបានជួបអង្គទេ ដល់ពេលអ្នកភូមិនេះព្រះអង្គមកជួបដល់ផ្ទះ ចាតាំងកូនក្មេងតំមនុស្សចាស់បើក្មេងក្មេងឃើញលោកមុនមកចឹងរត់ទៅអូយើងចាស់ចាស់ស្រីស្រីអត់ហ៊ានទេ មិនហ៊ានបាទ កោះនោះអានេះ យើងអត់សូវប៉ាន់ចេះចេះចេះអីចឹង គាត់ហួងគាត់ច្រាំងមិនព្រះអង្គមើលជាមិនច្រាំងដៃជើង អញ្ចឹង អូ បាទតោះទៅមុនណាខ្ញុំទៅតាមក្រោយ ទៅអត់ដល់ទៅហ៎មក ហើយអត់នំគ្នាទៅវត្តទេនេះ ចាំតិចទៀត អចាំតិចទៀត អញ្ចឹងតើតែម៉ោង11 12នោះបាននេះហើយឥឡូវមានតំណែងថាក្បួនឡានជាតិមកដល់នៅ ចិត្តមកដល់ ថាជូនអីវ៉ាន់មកឡើងទីហើយ អីវ៉ាន់លោក តែក្បួនថ្ងៃហ្នឹងថាងើបពីយប់មកក្បួនឡានប្រហែលជាចូលជិត100ឡានងើបពីយប់មកតាមទៅបាន អីវ៉ាន់លោកមកថ្ងៃមុនមក2ថ្ងៃមុនហ្នឹងមក3ឡានមកតែអីវ៉ាន់ទេ បាទ តែមិនដឹងថាថ្ងៃនេះលោកមុនមកអត់ទេ យើងអត់ដឹងបាទ អត់ច្បាស់ទេ តែខ្លាចតែព្រះអង្គយកតែអីវ៉ាន់មកដាក់មុនមក ចាកាលណា ហើយព្រះអង្គមកនេះញឹក បាទព្រះអង្គមកញឹកហើយអញ្ចឹង ដូចថាចេះលោកគង់នៅអ៊ីកន្លែងទឹកហ្នឹងណាគាត់អត់សូវជាផ្សះផ្សាយអីឲ្យទៅញីញ៉ៃមើលគាត់ទេ បាទ ចា អត់មានណាដឹងទេ អញ្ចឹងថាព្រះអង្គមកនេះមករកកន្លែងស្ងប់ស្ងាត់ ចាហើយពួកខ្ញុំក៏អត់មានទៅនិយាយញីញ៉ៃអីរឿងលោករឿងអីដែរអត់ទេ បាទ សរុបទៅអ្នកដែលដឹងដែលឃើញទៅប្រហែលគ្រួសារណា ចាព្រះអង្គមកនេះ សំបីតែអ្នករាំងខ្វាវភូមិធំហ្នឹងណា បាទ ក៏អត់ដឹងដែរ បើអត់ស្គាល់ឡានព្រះអង្គមិនដឹង អត់ស្គាល់អត់ដឹងហើយណាមួយពួកខ្ញុំអត់ចេះមាត់ទៅជិះទៅចូលទៅវែងឆ្ងាយណោះលោកនៅផ្ទះខ្ញុំនៅអីដល់អ្នកឆ្ងល់ដូចថាខ្ញុំទៅលក់បកគោលក់អីចឹងទៅប្រណាក់អីចឹងទេ បាទ ម៉ែខ្ញុំអីម៉ែខ្ញុំទៅថាចង់ជួបអង្គម៉ែដល់ម៉ែចង់ជួបអង្គទៅ ផ្ទះខ្ញុំមកជួយម៉ែទៅ ហើយគាត់នៅណាអ្នក ខ្ញុំនៅអ៊ីកណោ តំណក់ ចឹងចាំមើលជើងគាត់ខ្ញុំដឹកគាត់មក លោកប្រហែលជាតែស្ងាត់ស្ងាត់បន្តិចហ្នឹងប្រហែលជាមុនមកទៀត បាទ ដាច់ទឹក រិទ្ធតាមមើលប្រហែលជាព្រះអង្គ ថាលោកចឹងទៅតាម្ដងទៀត តែរាល់ថ្ងៃប្រហែលជាអាចថាព្រះអង្គជាប់អាចមកនិមន្តមកផ្លែនផ្លែ ព្រោះឥឡូវជាប់កឋិនកឋិនច្រើនឥឡូវ តាមហ្នឹងគ្រាន់តែចូលភា និ សា មន្តច្រើន យើងខាងហ្នឹងសង្គ្រាមគ្រាន់តែចូលភាសាលោកមុនទៅដែរលោកមកតាំងពីខែ4មិនតិចណា បាទលោកមុនមកលោកនិមន្តមកមុនចូលភាសានេះយឺម៉ានប្រហែលជាមួយខែ មុនមួយខែ ជាងមួយខែបានចូលភាសា តាំងពីថ្ងៃទី18ទល់គ្នានឹង បាទ យើងចូលភាសាគ្រាន់តែចូលបាន2ថ្ងៃលោកមុនទៅវិញបណ្ដោយ លោកមុនទៅកន្លែងព្រំដែន ចាលោកមុនទៅកន្លែងព្រំដែនហើយបាត់ពីទៅពីកន្លែងខ្ញុំហ្នឹងឃើញនៅព្រំដែនហ្នឹងបណ្ដោយ បាទ ហើយអង្កលដែលវត្តកំពង់ឆ្នាំងដែលស្អីវាឆ្លងអីគេលោកមុនទៅម្ដងដែរ ថាលោកមានការទៅ អង្កលហ្នឹងកំពង់ឆ្នាំងដូចជា ហើយនឹងឡានមកយកដល់ទីណោលោកឡានមានណូដល់នេះណា បាទកាលនោះមានកម្មវិធីហ្នឹងលើគេថាលោក មកជើង អូនេះនៅក្នុងចន្លោះហ្នឹងព្រះអង្គសគុត ហ្នឹងហើយព្រះអង្គមួយនៅវត្តសគុត កម្មវិធីហ្នឹងមានព្រះអង្គនៅវត្តសគុតព្រះអង្គទៅចូលរួមកម្មវិធី ចា បាទចូលកម្មវិធីបន់សពលោកនៅវត្ត ហ្នឹងហើយ នៅវត្តសគុត ឮគាត់លោកមុនទៅពីនេះហ្នឹងប្រាប់ថាមានការនៅវត្តពីហ្នឹង បាទ ក៏លោកមុនទៅប្រញាប់ទៅបើកាលហ្នឹងបងចរុំមួយខ្ញុំឡានក៏អត់ទាន់មកយកទេក៏បងចរុំមួយខ្ញុំដើរដប់ម៉ូតូដប់ទៅតាមផ្លូវហ្នឹង ដប់ព្រះអង្គទៅ ចាទៅដល់វត្តដប់ម៉ូតូ ដល់វត្ត ម៉ូតូ អី កាត់ ពងឆ្នាំង តាមតំណក់ហ្នឹងរហូតដល់ពងឆ្នាំង ចា អឺឡាប់ អូហើយអត់មានអ្នកណាឃើញអ្នកណាស្គាល់ព្រះអង្គទេអញ្ចឹង មានណាស្គាល់ណាដឹងហើយលោកទៅដល់កំពង់ឆ្នាំងម៉ូតូបងខ្ញុំនឹងចាស់ហ៎ បាទ ខូចម៉ូតូហ្នឹងក៏លោកទិញម៉ូតូថ្មីឲ្យបងខ្ញុំទៀត អូសំណាងបាទ ដឹកព្រះអង្គមកជើងបានម៉ូតូថ្មីមក ចាបានម៉ូតូថ្មីមួយមកទៀត បាទ ដល់បន្ទាន់វិញព្រះអង្គឲ្យទៅផ្លូវកាត់បណ្ដោយជួយនេះ មកបាន ដឹកព្រះអង្គទៅផ្លូវកាត់ អាយើង20 025ហ៎អូ បានអាវិល 025វាកូនគាត់តែនេះអ្នកដប់លោកទៅមកមើលចង្ហាន់លោកចង្ហាន់ ហើយឥឡូវគាត់នៅវត្តឯង គាត់ទៅវត្តតាំងពីម្សិលហ៎ នៅចាំព្រះអង្គនឹងរហូត ចាតែបើវាថាចេះគាត់អ្នកចំណិតជាមួយព្រះអង្គអ្នកនៅនេះចឹងណា បាទ នៅនេះគាត់មានតែគាត់ទេចំណិតជាមួយព្រះអង្គហ៎ តែដំបូងឡើយព្រះអង្គមកជួបគាត់ឬក៏មកធ្លាប់ជួបគ្នានៅឯវត្តឬ អត់ ក៏ ប្រាប់ជួបគ្នានៅវត្ត មែនទេអ៊ំជាមួយខ្ញុំនិយាយថ្ងៃហ្នឹងខ្ញុំនៅហ្នឹងលោកមុនមកលោកតានៅកត់ក៏លោកមុនមករាំងខ្វៅហ្នឹងលោកមិនឲ្យតំណែងលោកតាដល់ពេលឲ្យតំណែងលោកតាក៏លោកតាហ្នឹងឲ្យអំពេចហ្នឹងចាំទទួលលោកនាំលោកមករកកន្លែងនេះអីចឹងណា អូព្រះអង្គនៅវត្តរាំងខ្វាយអ្នករៀបចំបើនិយាយ ចាចាចា អ្នកប្រាប់ថាអ្នកណាដែលថាស្គាល់ព្រៃអាចជួយជូនព្រះអង្គទៅបានអីចឹង ដល់ហើយទៅក៏លោកមុនមកបងខ្ញុំហ្នឹងក៏ជូនឡានលោកបងខ្ញុំបងជ្រុលមួយខ្ញុំហ្នឹង បាទជូនតាមផ្លូវក្នុងនោះ ចាជូនតាមផ្លូវកណ្ដាលហ្នឹងមកអញ្ចឹងដល់ហើយទៅខ្ញុំមកពីវត្តវិញខ្ញុំមិនមកសួរ បងពេជ្របាយខ្ញុំទៅស្រោចទឹករេន អើ អូ នៅតែបងពេជ្រម្នាក់ឯងចឹងហើយនឹងជូនលោកទៅដល់កន្លែងលោកគង់ហ្នឹងក៏លោកទៅដល់កន្លែងហ្នឹងពេញចិត្តគង់នៅហ្នឹងក៏ធ្វើខ្ទមធ្វើអីនៅហ្នឹងទៅ បាទ ហើយថាធ្វើអាស្រម ចា ឯស្អាតណាស់កន្លែងទឹកធ្លាក់ឃើញស្អាតណាស់ ស្អាត បាទ កន្លែង បានទៅលេងតិចតិចមក កន្លែងទឹកធ្លាក់ហ្នឹងស្អាតណាស់ពួកអើយ កន្លែងហ្នឹងហូរ ខ្ពស់ហើយយើងឡើងទៅខ្ពស់អត់ มันខ្ពស់ទេ ទឹកធ្លាក់ហ្នឹងមិនមែននៅលើភ្នំ ទឹកធ្លា អញ្ចឹង ខ្ពស់ទេ តាមអូ អូព្រោះខ្ញុំឃើញគេថតនោះវាហាក់បីដូចជាទឹកធ្លាក់លើជ្រោះចឹងខ្ញុំស្មានគីឡូធ្លាក់ពីលើភ្នំពីកំពូលភ្នំអញ្ចឹងណា យើងគឺវាមិនមែនថាយើងអត់ឡើងទេទៅដល់កន្លែងទឹកហ្នឹងយើងឡើងប្រហែលជា2 3ម៉ែត្រដែរ អូបាទអញ្ចឹងដែរ មិនមែនថាគាត់ថាយើងមិនដូចឡើងភ្នំ មិនឲ្យយើងឡើងចេះហ្មងទេ ទេមែនទេ បាទ ទៅពីនេះទៅធម្មតាទៅមិនមែនយើងតាមភ្នំនេះណាយើងវៀងតាមឯ បាទ នោះ រៀងតាមក្រោយភ្នំ ចាប៉ុន្តែតើវៀងទឹកធ្លាក់ហ្នឹងនៅពីក្រោយភ្នំនេះ បាទ ចាហើយលោកមិនស្ងាត់ ចិត្តភ្នំតាក្រហមកអាធំហ្នឹងមែន ចានេះ អាហ្នឹងហ្មងហ៎ ចា អូថាឡើងទៅចំណាយពេលមួយយប់ពីរថ្ងៃ ទេខ្ញុំខាងហ្នឹងខ្ញុំអត់សូវដឹងច្បាស់ដែរព្រោះអីខ្ញុំអត់ធ្លាប់បានទៅខាងហ្នឹងចឹងណាបងប៉ុន្តែគេអ្នកសហគមន៍អីគេទៅនាំអ្នកទេសចរអីគេទៅលេងហ៎ បាទហ្នឹង ចាប៉ិនគេឡើងប៉ុណ្ណាខ្ញុំអត់ដែលដឹងដែរតែឃើញតែភ្លើងគេរាល់ថ្ងៃនៅលើនឹង អូឃើញមានភ្លើងភ្លឺរហូត ចាគេដាក់ផ្ទាំងសាលានៅលើនឹងអាកន្លែងគេថតឈរអញ្ចេះហ្នឹង អូកន្លែងមើលពីឃើញទេសភាព យើងគេដាក់នៅផ្លូវចូលសាលាគុំ អាកន្លែងទឹកធ្លាក់តោតវៀងយើងហ្នឹងឯង ឈ្មោះទឹកធ្លាក់តោកវៀង ចា តោត តោតវៀង តោតវៀង ចា មិនតោកយ៉ាអី មិនតោតយ៉ាអីតោតវៀងស្អាត ហ្នឹងហើយបើអភិវឌ្ឍឡើងហ្នឹងបើមានភ្ញៀវទេសចរមកលេងច្រើនហ្នឹងហើយ ធ្វើអភិវឌ្ឍឡើងហ្នឹងអស់ដីខ្ញុំទៀតឡូវ អស់ដីដែលយើងទៅគ្រាន់តែយកអីវ៉ាន់ហ្នឹងទៅលក់នៅហ្នឹងយកលុយទៅណាមអស់ លក់ដាច់តែគ្រាន់ គេជីកាត់ដីអានយកលុយ តអមអញអស់ កាត់យកលុយ អ្នក5000 ណែអញបានច្រើនជាងគេណាកប៉ុយមកកណាត់ទៅដល់កន្លែងលោកបានអញទាំងអស់ អញ្ចឹងបណ្ណាយើងជួបអ្នកដែលមាននិស្ស័យខ្ពស់បំផុតតែម្ដងដែលដីគាត់កន្លែងដែលព្រះអង្គធ្វើអាស្រមនៅពេលធ្វើទៅដង ហើយប្តីក៏នេះដែលធ្វើរោងធ្វើអាស្រមព្រះអង្គនោះ បងចដូន បងចដូនមួយបាទបានទៅធ្វើស្រមប្រគេនព្រះអង្គទៀតបាទ ហើយចុះកន្លែងភូមិយើងហ្នឹងមកនៅតាំងពីពេលណាដែរ ខ្ញុំមកនៅនេះតាំងពីឆ្នាំ2000នោះ 2000 ចា អូចឹងពី ភូមិចាស់ខ្ញុំមុននៅអ៊ីក្នុងហ្នឹងចិត្តកន្លែងលោកគង់កន្លែងលោកសមាធិណា អូពីនោះមានភូមិនៅក្នុងនោះវិញពីមុ ចា ន ពីមុនផ្ទះពួកខ្ញុំនៅហ្នឹងតាំងពីប្អូនខ្ញុំនៅទូជាងនេះណា ទៅណាញ៉ាំ ប៉ិនហ្នឹងប៉ិនណាអូន អញ្ចឹងមានន័យថាភូមិហ្នឹងក៏កើតមកតាំងពីដើមមក ចាតាំងពួកខ្ញុំនៅហ្នឹងតែត្រឹមឆ្នាំ2000ហ្នឹងទេ បាទ អូឆ្នាំ2000តែ ចាគេនោះគេនៅតាំងពី ចំនួនដើមមកដូនជាតាមក ចា តែអត់មានចាញ់មានអីកាលមិននៅ អីចាញ់ ចាញ់ដែរ ចាខ្ញុំចង់និយាយថាចាក្រុមចាញ់ណាបើសិនណាជាគេអ្នកមានលុយមានកាក់មានដីមានធ្លីវិញណាគេអត់នៅទេ បាទ តែពួកខ្ញុំវាអត់ ចេះក្រាញ់នៅទៅ ចាក្រុន2ថ្ងៃលេបម៉ាណារីនម្ដង3ថ្ងៃលេបម៉ាណារីនម្ដងក្រុនបន្តសឹងថានិយាយថាបើសិនជាជីវិតអត់ថ្លៃវិញវាងាប់អស់យូរទៅហើយបើគ្រាប់យើងនៅ សមីនសុទ្ធអីណា មានអបកបហ្នឹង តែអត់ដែរគ្រោះថ្នាក់ដែរប៉ះពាល់នេះ អត់ដែរដែរ សំណាងល្អ នោះអាភ្នំខាងកើតទៅណោខាងកើតណោគ្រាប់នៅអាកលៀតថ្មហ្នឹង ប៉ុណ្ណាណៃនៅ ចានៅចការខ្ញុំមួយម៉ែខ្ញុំគាត់ជីកម្ដេងប៉ិនពោះជើងយើង3ព្រឹត្តរូបចោលដល់ហ្នឹង ដាក់ម៉ាំងពើដល់មក គ្រាប់ នៃសព្រាតណា ហើយអត់ហៅខាងសមៈមកយកទៅ តើកៅហ្នឹងបងអើយយើងនឹងទៅហៅណាយើងមិនស្គាល់គេដល់ពេលមកឥឡូវនេះរកគ្រាប់នឹងណាឃើញ នឹងបាត់ទៅណា បាត់ទៅណា ណាយកស្ងោហូបបាត់អត់ដឹងអាហ្នឹងអាយើងជែងអាហ្នឹងអត់ដុតមន់ត្រូវ ពីដើមមកស្រុកកំណើតខ្ញុំនៅស្នាមព្រះខាងលិចពោធិ៍សាត់មកទេ អូនៅនោះទេ ចាដល់ពេលពួកខ្ញុំក៏ស្លាប់ទៅអត់ដីអត់ធ្លីអីណាគេនាំម៉ែកូនមកស៊ីឈ្នួលម៉ែខ្ញុំក៏នាំកូនមកស៊ីឈ្នួលដកស្ទូងគេនៅបឹងខ្មុក បាទ ដល់ពេលនៅនឹងយើងអត់ដីអត់ធ្លីអីណាក៏នាំម៉ែឪកូននឹងម៉ែកូននឹងរែកអីវ៉ាន់មកចាប់ដីនៅហ្នឹងតាំងយើងមុនចិនមកមិញ មុនចិនមកប្រហែលជាឆ្នាំប៉ុន្មាន ចិនមកខ្ទង់ប្រហែលជាឆ្នាំ2012 2012អូក្រោយ បើមិន2012 2011 ឥឡូវជ្រុលមកដល់ហ្នឹងឯងធ្លាប់ឮឈ្មោះភ្នំខ្នងព្រះអានៅចិត្តហ្នឹងដែរឬក៏ឆ្ងាយគេថាដូចនៅស្រុកកវាញហ្នឹងដែរ ភ្នំខ្នងព្រះពួកយើងដូចធ្លាប់ឮតែដូចថាយើងវាអត់ដែលបានយកចិត្តទុកដាក់ស្ដាប់គេ គេថាមានរូបចម្លាក់មានអីនៅលើថ្មធំធំនៅស្រុកកវាញហ្នឹងទេ ស្រុកកវាញខ្ញុំធ្លាប់ឮគេនិយាយដែរ គេថាផ្លូវចុះមកតាមស្រុកកវាញហ្នឹងមកតំបន់ចិត្តហ្នឹងបើតាមដែលខ្ញុំធ្លាប់មើលធ្លាប់គេប្រាប់ ខ្ញុំសង្ស័យកន្លែងខាងឡែកខាងឡែកផ្ទះតកៃនៅដឹងអ៊ំ កន្លែងនោះណាគេដាក់កន្លែងភ្នំព្រះនោះខ្ញុំឃើញគេធ្វើខ្ទមដាក់ព្រះដាក់អី ហ្នឹងហើយចឹង ចម្លាក់ថ្មនឹងនិយាយទៅបើសិនជាឆ្លាក់មែនស្អាតអាន ដែលភ្នំខ្នងព្រះនៅលើកពូលភ្នំនោះមានរូបព្រះឆ្លាក់ហើយស្រេចធំធំហ្មង ទៅណាទៅចឹង តែមើលខ្ញុំទៅអាកន្លែងដើមឈើសេវាខ្ញុំឆែកឲ្យគាត់មើល អត់ទេគាត់ទៅខាងចាំចាំគាត់ទៅរាំងខ្វាយទៅគេលោកគេស្គាល់គេអ្នកនៅពីដើមពីមុនខ្ញុំមក ពីមុនមក មែនទេបងដូចថាអញ្ចេះគេអ្នកចាស់ចង់ដឹងអារឿងអស់ហ្នឹងចង់ដឹងចង់ឃើញចង់ស្គាល់គេចេះដេញដោលហើយតែចំណែកពួកខ្ញុំអត់ អត់ លឺខ្ញុំនិយាយថាសំបីលោកមុនមកតំណឹងហើយតំណឹងហ្នឹងឯង ស្គាល់ ក៏អត់ចេះចង់ឃើញចង់ដឹងចង់លឺ ហើយ ដែរ ហើយព្រះអង្គល្បីយូរហើយអត់ស្គាល់ ចា តែនៅតំបន់យើងហ្នឹងវាចុងស្រុកក្រវាញជាប់មួយវាលវែងឬក៏នៅទេ អឺមកខាងនេះវិញអឺជាប់នឹងវាលវែងវិញហើយ បាទអញ្ចឹងបើយើងទៅលិចតិចទៀតដល់វាលវែងវិញ វាលវែងពីកវានយើងទៅឆ្ងាយដែរជិះទុំប្រហែលជា2 3ម៉ោងអីដែរណា អូ វាលវែងណាជិះមកព្រឹកហ្នឹងហើយ មកព្រឹក ចាចេញពីកវានទៅហ៎ ច្បាស់អង្ការមកនៅដំបងធ្លាប់មានសត្វអីមកចុះមកដែរ មាន អញ្ចឹង ចាមានច្រាបខាងក្រោយនេះ ច្រាបមែន ច្រាបអីគេ ច្រាបសត្វសម្រីសត្វខ្លាសត្វជ្រូកសត្វឆ្លុះខ្ញុំពេលខ្ញុំមកនៅនឹងខ្លានៅមាននេះណា ខ្លានៅមាន ចា ធំឯង ធំធំហ្នឹងឯងបើគ្រាន់ថាខ្លាវាថាខ្លាគេកាន់នេះអីចឹងណា អូ យើង ហើយ គាត់ ឃើញ គេហៅបោះអ្នកតានេះ ចាគ្រាន់ថាយើងបានតែមកលឺសំស្នូសំលេងអីចឹងណា លឺសលេង យើងអត់ ហឹមលឺ បែរបានជួបរូបផ្ទាល់ទេ លឺសលេងក៏ហឹមលឺសលេងស្រែ ចា កមក ចា អូយដឹងប៉ុណ្ណាទៅលឺសលេងមក ធំណាស់ណាមិនដែលមានណាមួយម្ដងចង់ជួបទេលោក អាច្រាបហ្នឹងខ្ញុំធ្លាប់សភាតាមួយដែលគាត់ធ្លាប់ធ្វើព្រានព្រៃគាត់ថាវាខ្លែងរូបទៅជាមនុស្សធ្វើជាគោធ្វើជាក្របីធ្វើជាអីចឹងណាបាទដើម្បីមកឲ្យយើងឃើញទៅចង្កាល់វាហៅយើងអញ្ចឹង ណាណាអានឹងចង់និយាយថាគេគេហៅព្រាយខ្លា ហ្នឹងហើយព្រាយខ្លាហ្នឹង ចាអ្នកដែលហ្នឹងលោតែអ្នកបបាញ់ទេ បាទ ចាអ្នកបបាញ់គេមានល្បិចផុសគេ គឺមានប្រឡង ចាគេមាន គេហៅខ្ញុំធ្លាប់លឺពូនោះគាត់ថា ឈីវធ្វើខ្លួនគាត់ទៅហៅកាន់ភ្លើង គេហៅគេហៅអីវិជាថ្មិល ចា វិជាថ្មិល នេះកូនយើងគ្រុនណាគាត់ទៅ ហើយប្រពន្ធអ្នកបបាញ់គេអត់ឲ្យពេលប្តីចេញគេអត់ឲ្យបោកផ្ទះគេអត់ឲ្យសិតសក់ ហ្នឹង គាត់ថាឃើញប្រពន្ធគាត់ទៅហៅយកគាត់បាញ់ទៅមិនប្រពន្ធណាតែនេះឆោតដងអ្នកទៅមួយគាត់នឹងឆោត ឆោត ត្រង់ចុះមកណាគាត់ថាមកចុះគាត់ស្រែកមកមិនចុះមកស៊ីតិចដែរ ហ្នឹង ចឹង អាហ្នឹង រឿងនិទានគេលេងក្នុងអតីតទូរស័ព្ទអត់ខុសគ្នានឹងយើង តាមពិតធ្លាប់មានអ្នកជួបសាច់រឿងហើយដែលគាត់បង្កើតសាច់រឿងហ្នឹងមកណាបាទ នៅព្រៃចឹងអ្នកបបាញ់គេមកចឹង តែ ណា ឈីវនៅភូមិខ្ញុំអីបណ្ណក់មក គេមកបបាញ់ចឹងទៅគេមិនឈប់ផ្ទះយើងគេមិនឈប់ប្រាជ្ញដូចគាត់ដូចអីចឹងមកចឹងណា បាទ ចាយើងសួរទៅគេតំណមចឹងមែនតា បាទហ្នឹងក្បួនគ្រូពីបុរាណ ចាគេរៀន ណាខ្ញុំធ្លាប់សភាអ៊ំមួយហ្នឹងគាត់ថាចេះគាត់ថាអាច្រាបហ្នឹងវាដឹងអតចរិតឧទាហរណ៍ទៅព្រានព្រៃហ្នឹងព្រានព្រៃហ្នឹងអតចរិតគាត់ចូលចិត្តអីឧទាហរណ៍បើសិនជាគាត់ចូលចិត្តស្រីវាខ្លែងធ្វើជាស្រីស្អាតមកអញ្ចឹងមកហៅបងអើយមកចុះមកជួបគ្នានិយាយភាសាអីចឹងណាបាទហើយបើថាអ្នកនឹងចូលចិត្តស្អីផ្សេងវាខ្លែងទៅជារូបហ្នឹង ចឹងបានថាអ្នកព្រានគេកម្រក្បាត់ប្រពន្ធកូនគេណា អត់ទេគេស្មោះត្រង់គេកាន់បាន គេតំណម បាទ គេកាន់ហ្មងកន្លែង ហ្នឹងនិយាយរឿងព្រានសត្វធំណា បាទ ចាតែបើសិនជាខ្ទីងអីខ្ញុំធ្លាប់ឃើញផ្ទាល់ទៅ បាទ ទីនៅហ្នឹង ចា ប្រេងប្រេងនេះអង្គុយប្រេងនេះមក នេះកដុំសាំងនេះស្អាតទៅហេ ឈរគាត់មកជិះម៉ូតូអង្គុយយូរហើយនេះ នេះលោកលោកក្តៅណាថាមនុស្សលំពេញគាត់ណាចង់ជួបព្រះអង្គ ចង់ជួបព្រះអង្គ មកគ្រប់វត្ត ដល់ពេលអ្នកនៅនេះអត់ទៅចង់ជួបព្រះអង្គ អត់ចង់ជួបព្រះអង្គជួបព្រះអង្គរួចហើយ ជួបរួចហើយគាត់អីដែរ មិញភ្លេចសួរសុំទឹកមុនហើយមានសិទ្ធិភាពបានជាបានធូរហើយ បានខ្ញុំពើក្បាលជង្គង់ខ្ញុំអត់កុហកអីខ្ញុំអត់ស្រួលមែនតើខ្ញុំឈឺក្បាលពើក្បាលជង្គង់ខ្ញុំយកមកផឹកហើយចាក់លើក្បាលយកមកលាបដូចគ្រាន់មែនពូ ស័ក្តិសិទ្ធិមែន ចាព្រោះអីខ្ញុំសុំពីដៃព្រះអង្គផ្ទាល់ បាទអត់មានផ្ញើតាមគេណា មានតែបងស្រីម្នាក់ឯងដែលជួបព្រះអង្គបាញ់គុំតែម្នាក់ឯងទេ ចាតែម្នាក់ឯងយាយអីនៅជុំគ្នាហ្នឹងខ្ញុំទៅដល់កាន់ទឹកម្ដងទៅស្បែកគុំអង្គហ្មង ដងនេះមើលព្រាត នេះមើលព្រាត អូនស្គាល់ព្រះអង្គណា ស្គាល់ ព្រះអង្គឈ្មោះអី ព្រះអង្គអីប្រាប់ពូ អញអើយថាស្គាល់ព្រះអង្គហើយ ស្គាល់ឈ្មោះព្រះអង្គ ក្មេងនេះអត់មានណាចេះចង់ដឹងចង់ឃើញចង់លឺអីទេពេលលោកមុនមកចឹងអូលោកមុនមកលោកមុនមកនាំគ្នារត់ទៅព្រាតទៅដល់លោកចែកនំចែកអីចឹងក៏បានទៅនំបានទៅអីរត់មកវិញអស់ ឥឡូវអ្នកដែលបានជូនវ៉ាន់ព្រះអង្គបានបច្ច័យបានអីហ្នឹងអត់នៅទេ អត់ក្នុងផ្ទះ គាត់ទៅវត្ត2ថ្ងៃហើយ ជាអ្នកដែលច្បាស់មួយព្រះអង្គគឺថាទៅវត្តអស់ ចានេះកូនគាត់នៅតែផ្ទះកថា អញ្ចឹងអ្នកដែលនៅសិតតែអ្នកដែលថាឃើញព្រះអង្គមកទៅនិមន្តទៅធម្មតាមិនទៅជា អត់មានទៅ ជួបបើជួបអស់ហើយនឹងជួបញឹកស្អែកទៀតអញ្ចឹងបាទកាលព្រះអង្គមកជួបសឹងរាល់ថ្ងៃណា ចា ហាញចែក ព្រះអង្គមកចុះតែនឹង បាទ ទៅវល់លោកជំទាវចឹងអើថាទៅញីញ៉ៃសោះផ្សាយគាត់ទៅនេះទៅនោះអីចឹងណា បាទ កុំឲ្យគាត់ខូចសមាធិគាត់ ហ្នឹងហើយ ប៉ុន្តែព្រះអង្គមិនហាមទេមិនប្រកបយើងថា ចាមិន ចាអត់ទេអត់មានទេអត់មាន តែ គាត់ទេ គាត់ថាយើងឃើញព្រះអង្គនិមន្តមកនិមន្តមកធម្មតាទៅវិញនិមន្តទៅវិញ យើងក៏មកថឹកអធម្មធ្វើដូចឲ្យគាត់នឹងចៀតច្អល់គាត់មានចិត្តសមាធិអីចឹង ហើយក៏លេងចង់ ប៉ុន្តែយើងនេះអត់មានអីចៀតទេបើដល់តែប្រហែលនេះ ចា គឺព្រះអង្គទៅជួបបរិស័ទតាមវត្តរាប់ម៉ឺន រាប់ម៉ឺននាក់ ហើយ វិញខ្ញុំថារាប់ម៉ឺននាក់ទៅចាំព្រះអង្គសិតតែ2 3យប់សឹងតាមបាន អត់បានប៉ាបានជួបទេ ហើយឥឡូវគាត់ជួបបានប្រហែលដងហើយមីងបង ជួប2 3ដង លោកមុនមកមួយខែ អត់ នោះ ទេមីងបងបង មីងខ្ញុំមីងថាជួបបានម្ដង បានម្ដងហើយនឹងទៅសម្រាប់ចាំប្រហែលថ្ងៃ ឆ្ងាយទៀតចម្ងាយពីនេះមើលទៅចេះឃើញលោកនៅដើមបត្រាណោះតម្រង់ជួប បានឃើញលំលំ ចាលោកខ្ញុំចឹងក៏ថាកម្រ អត់បានផ្ទាល់ហងអញ្ចឹងបាទ តម្រង់ជួបគ្នាចឹងក៏ថាក្មួយអូដាច់ចិត្តចាកម្របានជួបផ្ទាល់ដូចក្មួយឯងហ្នឹងណា ចឹងចាំលើកក្រោយពេលព្រះអង្គមុនមកឲ្យគាត់មកជួបនៅនឹង ចា ផ្ទាល់ ថ្ងៃខ្ញុំថាចេះចាំមើលបើប្រាំងឡើងព្រះអង្គមកអីចាំខ្ញុំប្រាប់មីងឯង ទៅជួបនៅអាស្រមម្ដង ជួបព្រះអង្គដល់នឹងដល់ទៅតែមីងមៀយើងប៉ុណ្ណឹងអ្នកអត់អី លោកបើតើពួកខ្ញុំនេះអីទេដូចថាចេះពេលលោកទៅសមាធិនៅកន្លែងហ្នឹងទៅគេអ្នកខាងនោះអ្នកខ្លះទៅញីញ៉ៃមួយគាត់ចឹងណា ហ្នឹងហើយ ទៅញីញ៉ៃវល់វល់យកកាត់ទៅ អ្នកខ្លះអញ្ចឹងមែនអ្នកខ្លះទៅប៉ែអំប៉ែកវ៉ែលរហូតទៅលុយយកកាក់ជួនកាលទុកអីប្រហែសហ្នឹងមិនស្រួលព្រះអង្គមកទោះព្រះអង្គភ្លេចខ្លួនភ្លេចអីមិនស្រួលលុកថងយាមលុកអី ចាចា យកតិចតិចអញ្ចឹង លោកព្រះអង្គអត់មានអីខ្លួនហ្នឹង អត់ទេចាំនិយាយថាអ្នកដែលកំណត់អាក្រក់ទោះអត់មានអីក៏ដោយក៏គាត់អញ្ចឹងដែរបាទញ៉ៃថាចរិតមនុស្ស តែពេលដែលព្រះអង្គធ្វើធម៌ថាយើងព្រះអង្គទៅមុនកន្លែងណាបាត់អត់ឃើញអត់ឲ្យឃើញ ឲ្យឃើញ ទៅមុនចូលទៅព្រៃកន្លែងណាមួយបាត់ទៅ ចា ពេលដែលធ្វើឆាន់អីបានចេញមកកន្លែងអាស្រមកន្លែងរួម ដង្កើតែមនុស្សអត់ទាន់ដឹងឆនក៏មានទៅគុំនៅណាទេ នៅ រោង ក គាត់ ន្លែង នៅតែកន្លែងរោងគាត់ហ្នឹងនៅកន្លែងទឹកធ្លាក់ហ្នឹង បាទ ចានៅតែពីលើទឹកធ្លាក់ណា ស្ងប់ស្ងាត់ហើយពីភូមិពីផ្ទះយើងទៅដល់ហ្នឹងបានទៅ ឆ្ងាយពូ ទៅប្រហែលជា3គីឡូ ហើយព្រះអង្គគង់ទៅអង្គឯងនឹងឲ្យមានខ្លាចខ្លា ឆ្លងភ្នំឆ្លងភ្នំ2មិនទៅដល់ហ្នឹង នំពីរ ចា ព្រៃ អូ ឆ្លង បាខ្ញុំលំដល់ទៅនោះទីទៅចលងភ្នំទៅនៅកណ្ដាលចលងភ្នំម្ដង នៅក្នុងម្នាក់ឯង អញ្ចឹងបានចាំកន្លែងទឹកធ្លាក់ ធ្វើអីនៅហ្នឹងហ្នឹង តែពេលយប់ ពេលយប់ខ្ញុំអត់ដែលទៅទេ ទៅព្រះអង្គគង់ទៅអង្គឯង តែលោកមាន យប់ទាំង លោកចង់និយាយថាលោកមានសិលលោកមិនខ្លាចទេបើយើងអត់មានសិលផងមីឡូវហើយ តែសិលមី យើងអត់មានសិលតែយប់ឡើងរត់មកផ្ទះ ដែរ ទៅនាំគ្នាទៅធ្វើការនៅហ្នឹងតែម៉ោង ដូចថាយើង 3ម៉ោងឯងនាំគ្នាមកវិញ បាទ ចឹងទៅអាចដេកនៅក្នុងបា មិនមានច្រើនហ៊ានដេក ឯងលោក ឥឡូវខ្ញុំសុំសួរតាក់ទងទៅនឹងអបិយជំនឿវិញណាតាំងពីមកពេលយប់ឡើងមានដើរឃើញភ្លើងមានដើរឃើញអីហោះអីអត់មានទេ មាន មានដែរជុំឡើងសុំនេះចឹង អត់លឺវិញជឿទៅភ្លើងពិល ចង់យើងមកចែកបងយើងតាំងពីខ្ញុំអត់មានអត់ទេ បាទ រឿងយើងដេកយើងអីហ្នឹងវាតែមានស្អីលោ អញ្ចឹងគឺចង់ដឹងចិត្តយើងណ៎បាទ គេបើគេចង់យើងអើបើអ្នកអាក្រក់អ្នកអីទៀតផ្សេងទាំងក្រោយនោះទៀតទុកចោលមានច្រាប បាទ អូនចាំមួយទុកចោលចិត្តត្រាប់ ចា នៅអត់បាន អត់ហ៊ាននៅ ឃើញចា នៅអត់បាន គឺងាប់អស់នៅអត់ អញ្ចឹង ចាមកទៀតគាត់នៅជាប់ច្រាប ជាប់ច្រាបហ្នឹងនៅដល់ថ្ងៃ នៅរងថ្ងៃក្រោយនោះ អាហ្នឹងឡើយហ្នឹងមិនដីរឿងវាលមែន ដីវី ដីវាលចង់និយាយថាឆ្មៅដុកតិចតិចសាក់អស់ ដូចជាប្រៃចឹង ត្រង់ បាទ ដេកគេមានកឡុក អត់មានដោះទេ ចាដើមងាប់ងាប់ តែដល់ឥឡូវហ្នឹងមានសត្វមកទៀត អត់មានទេបើយើងនៅយើងនៅចេះហើយ អូ តែរឿងច្រាបអ្នកកាន់ច្រាបហ្នឹងវានៅមានចា នៅតែមាន ចា អារឿងបៃជំនឿថាម្ចាស់ស្លាប់ តែ ហ្នឹងវានៅមាន សត្វតោសត្វអីឆ្លួយនៅមានដែរនៅយើង មាន តែវាអត់មកឡើងច្រាបទេ អត់ទេបើយើងនៅជុំវិញអស់ហើយគ្នាមកមិន បើភ្នំ គ្នារកតកន្លែងសុកបានហ្នឹងបាទហើយឃើញយើងគ្នាផ្អើលបាត់ណាសត្វហ្នឹង លើកមុនរត់តាមកាត់ក្រោយទៅរៃ ចាប់បានណា ចាំវាមិនបាន បោរត់ សត្វកាចង់ងាប់ តែអត់មានអ្នកណាទៅធ្វើកិច្ចការធ្វើដំណាំអីដែរអាកន្លែងដីច្រាប អត់មានណាធ្វើអីទេ ទៅធំអត់ឡើងបរិវេណច្រាប ធំណាស់វាធំដែរហ្នឹងណាទុំប្រហែលជាចង់100ម៉ែត្រ4ជ្រុងដែរហ្នឹងណា 100ម៉ែត្រ4ជ្រុង ចា វាសត្វតែស្មៅហ្នឹងហ្មង វាចង់និយាយថាចែវាតនេះព្រៃព្រិចមកកដប់ចឹងទៅតនេះមានកឡុកវាទៅទៅនោះកឡុកវាមកកដប់មកកដប់មកកដប់ចឹងណាដែលអាវាថាកឡុកក៏បីយើងដេក បាទ ហើយអាដីហ្នឹងវាមានជាតិប្រៃវាមកស៊ីអាដីហ្នឹង អូច្រាមស៊ីដីហ្នឹង ដែលសត្វ អូសត្វហ្នឹងហើយ សត្វវាមកស៊ីអាដីហ្នឹងវាប្រៃប្រៃ បាទ ពូជ ចកបងធ្លាប់ឃើញតលតែពេលសត្វមកកាលពីមុននោះ ខ្ញុំសត្វធំធំខ្ញុំមិនដែលឃើញ វិញទៅវិតលើតែកែ ឆ្លួយ មកដល់វាស៊ីដីហ្នឹង ចាដូចជាសត្វស្លាបជើងសត្វពពូលសត្វអាឡុកអីហ្នឹង ពូសត្វស្លាប់ចុះនៅនឹងដែរ អាចានៅនឹងដែរ ហើយនៅនឹងលើគេថាកន្លែងច្រាបហ្នឹងគឺមានទឹករហូតដែរ ចា នឹងកូន មាន តុកកា ទឹកតិចរហូតទាំងប្រាំង ទឹកឡៃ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 រហូតដល់ពេលឥឡូវវាយើងនៅច្រើនចឹងទៅវារៀងបាត់អស់ដែរ អាទឹកហ្នឹងវាគោកដែរ ចា អូដោយសារតែវាអស់ត្រីឬក៏យ៉ាងណា នឹង វាបើនិយាយរួមទៅមនុស្សយើងនៅទៅវារៀងសាបអាលៀនតិចតិចចឹងណា បាទ កូនបានម្ដង តែកន្លែងមកបាយថា100ម៉ែត្រ4ធំហ្នឹងអត់ដោះដើមឈើកន្លែងច្រាប អត់មានទេ ដើមឈើកន្លែងច្រាបគឺអត់ដោះទេ អត់មានទេ មាន មាន ដើមព្រៃ ដើមឈើធំអត់មានទេមានតែព្រិចកូនឈើ បាទហើយ តែ ព្រៃរបស់ទៀតអត់មានព្រិចញឹក អត់មានទេហើយព្រិចហ្នឹងចង់និយាយថាវាអត់ល្អទេ អត់ល្អទេ ចា មកដោះរិញរិញគាត់បានរស់រស់ ចាដីនឹងវាជាតិប្រៃ មកពីដីជាតិប្រៃ ចា ហើយសត្វវាចូលចិត្តអើលប្រាយប្រាយលំលំលំហ្នឹងមកស៊ី ហ្នឹង សត្វហ្នឹងវាមិនលិតតែដីនេះ បាទ និយាយចំតាមបច្ចេកទេសដែលគេរកឃើញវាធ្វើការជាតិអំបិលដែលនឹងវាមានជាតិសូចូល ហ្នឹង ហ្នឹង វាធ្វើការជាតិអំបិល ហើយយើងត្រឹមខែ12ខែ1អីទឹកនៅមានជូរ ចូលរហូត ចា តែអត់ច្រើនគាត់សើមហើយចឹងតែ បើសិនជាយើងចង់និយាយថាបើសិនជាយើងជីកវាតែត្រឹមតែ1ម៉ែត្រឬក៏2ម៉ែត្រអីទឹក ហ្នឹងចេញទឹក ចាទឹកច្រើនហ្មង តែទឹកនៅហ្នឹងប្រាយគូប្រាយដែរចឹង ប្រៃប្រៃភ្លាវប្រៃភ្លាវ ប្រាយភ្លាវប្រាយភ្លាវ នឹងលេបតា យើងអាចប្រើបានហូបបាន វាមានជាតិច្រេះ អូមានជាតិច្រើន ចាពេលដែលវាទឹកយើងនឹងរីងអស់វាជ្រាបមកវាមានជាតិច្រេះវាក្រហមក្រហមពីលើ ក្រហមពីលើ ចាអាតាមច្រាបហ្នឹង ទៅ ចា ហេតុអីបានជាសត្វវាលែងមកវាលែងចេញ វាមកពីមនុស្សយើង នៅ វានៅយូរទៅវាយើងធ្វើស្រែធ្វើភ្លឺជន់ខ្ទីទៅវាចង់និយាយថា សាបលាបអស់ខ្លះហ្នឹងបាទ វាកន្លែងណាដែលវិធីហោថាច្រាបមួយតែមានមនុស្សនៅវាចង់សាបអាលៀបអស់ហើយ ចឹងនិយាយពីផ្នែកជំនឿវិញមានន័យថាដូចថាមានអ្នកថែរក្សាកន្លែងហ្នឹង មានពិតប្រកបមែន មានអ្នកថែរក្សាកន្លែងហ្នឹងដើម្បីដូចថាឲ្យអាដីច្រាបហ្នឹងវានៅពុតពងឲ្យសត្វមកស៊ីមកលេងមក ចាហ្នឹងច្រាបសัตว์ច្រាបអីចឹងទៅចា តែច្រាបវាមិនមែនថាធម្មជាតិសុទ្ធទេវាថាមានអ្នកថែរក្សាមាន មានគេអ្នកកាន់អ្នកមើលថែចឹងទៅចា តាមទៅ ចឹងបានយើងតែទៅលើថារាល់ឲ្យតែព្រានព្រៃមកគឺថាដឹងតែមានការបង្ហាញខ្លួនឲ្យឃើញចេះឃើញចេះ ចាមានមែនពួកខ្ញុំនៅព្រៃ20នៅនេះ20 30ឆ្នាំហើយ ឆ្នាំ2000ដល់25នេះ25ឆ្នាំ ចា25ឆ្នាំតាំងពីខ្ញុំមកទាន់មានប្តីមានកូនផងរហូតដល់កូនខ្ញុំកន្លោះកំមុំ ឡោះមក មានកូនមានចៅអស់ទៀតហើយ អូមានចៅទៀតឥឡូវ មានចៅ3ហើយ អូមិនធម្មតាដែរចឹង មានចៅដល់13ហើយ បាទចុះអ្នកលក់មកដល់នេះទៀត មក អូ តាមមក ផ្លូវខ្ញុំជិះឡើងចង់វេទនាអ្នកលក់ដឹកឡើងពេញ តាមផ្លូវក្នុងណា ចាមកតាមផ្លូវគាត់ អាមិនមកពី មកពីនោះតែមក មែនទេពូគាត់មកពីយើងខាងបណ្ណៈគាត់នៅកកនៅពោធិ៍សាត់ហ្នឹង អូ ហើយយើងជិះខ្លួនទៅទេចង់ចាប់ មែនទេ គាត់ដឹក គាត់អត់ធ្លាប់ បាទ ដូចបងឯងអត់ធ្លាប់ជិះ បាទ ដឹងថាបបាឯងតែបើទៅមកដូចពួកខ្ញុំរាល់ថ្ងៃ ធម្មតាមិនមើលគាត់លើកបូមឡើងខ្ពស់ហើយមានអី ធម្មតាឯង គាត់មកប្រយ ខ្ញុំមិនได้ជិះមកវិញលើកផងរុញផងលើកផងរុញផង ចឹងហើយគាត់អត់ធ្លាប់ បាទ ចង់យំដុំដុំដែរ លើកម៉ូតូឡើងចង់ជាប់ចង្កេះ បើទៅវិញទៅតាមផ្លូវប្រវាយទៅបានរនវាយូរ យូរឆ្ងាយហ្នឹង ឆ្ងាយ ព្រោះនេះវាលំបាកមិនមកប៉ុន្តែវាចិត្ត ចិត្ត បាទ ខ្ញុំទៅដល់ផ្ទះខ្ញុំវិញបើតាមកវាញអត់ក្រោម200គីឡូជិះហេងមកព្រឹកធំទូឡាសៀលវិញណា ចាបើយើងជ្រូតរួចគោកលែងភ្លៀងជិះតែកន្លះម៉ោងណោះ ដល់ណោះ ចាទៅមកតែ1ម៉ោងបើយើងញ៉ាំ ទៅមកតែ1ម៉ោង ចា ព្រោះខ្ញុំមិញគាត់ណាធំកន្លែងក្បាលផ្លូវហ្នឹងកន្លែងមានអ្នកលក់តូបសងខាងផ្លូវហ្នឹង ចា អានៅផ្លូវធំប្រវាយពីក្បាលទាហានមកយើងមិនចុះទៅតាញ់ តែគាត់មិនមកតាមផ្លូវណាក់យើង តាញ់យើងណាក់យើងគេថានេះ គេថាអត់មានផ្លូវមក ហា ខ្ញុំចូលមកណាក់យើងចូលមកដល់ពាក់កណ្ដាលផ្លូវសួរគេគេថាអត់មានផ្លូវទៅទេហើយខ្ញុំបកមកក្រោយវិញមក គាត់មិនមកពីតំណក់មកយើងមិនមកតាម ដល់ក្បាលទាហាន ដល់បាទាហាន ហើយបាក់បត់ពេញទៅគណៈយិន ចាមកដល់ផ្ទះចាមលក់2 3តូបហ្នឹង ហ្នឹងចូលតាមហ្នឹង ចា បាទចូលមកតាមហ្នឹង ចូលមកតាមហ្នឹងមក បាទហ្នឹងមកមិញមកតាមហ្នឹង ចា មានផ្លូវតែមួយហ្នឹងដែរ អត់ទេខែ5ជីនេះមួយទៀត អូតែខែភាសាបានផ្លូវហ្នឹងអាចមករួចបាទមិញមកតាមហ្នឹង ចាខែភាសាមកតាមផ្លូវភ្នំហ្នឹងបើខែ5មកតាមពាំងព្រីងនេះ អូស្រួលលឿនជាង លឿនជាងហ្នឹងទៀត អូអាផ្លូវត្រង់យើងបុក ញ៉ាំម៉ែអត់ទេឲ្យវាគេថាគេទិញហូបមកពីណោ គាត់ថាលឿនហ្នឹងអាផ្លូវមកពីបណ្ណក់ត្រង់ហ្នឹងហើយអាផ្លូវក្រហមត្រង់មកហ្មង ចា ហ្នឹងខែប្រាំងมันមករួច ខែប្រាំងមកស្រួលខ្ញុំជិះទៅតាមហ្នឹងលឿន នេះបើសិនបានគេធ្វើស្រួលផ្លែនផ្លែន បាទបងគាត់ថាមកភូមិខ្ញុំនេះទេមិនសូវជាគិតគូររឿងផ្លូវរឿងអីឲ្យទេប្រហែលខ្នងផ្ទះហ្នឹង ដោយសារយើងពលរដ្ឋតិចអញ្ចឹងណា សំបីតែបកគោលភ្លើងគេចូលមកក៏គេអត់ដាក់ឲ្យពួកខ្ញុំដែរ ប៉ុន្តែភូមិកន្លែង3គ្រួសារនោះឃើញគេដាក់បកគោលភ្លើងមកដល់ទៅ អានោះវាអាចចាប់ទុកថាជាផ្លូវមេ អញ្ចឹងអូ អានោះវាជាផ្លូវមេបុកទៅនេះមក តែខ្ញុំសរសើរគាត់ចេះហ៊ាននៅដែរ3គ្រួសារ តខ្លាចអីគេថាចាគូយន្តគេចាញ់ចូលម៉ូតូយើង ហោហត់ទៅ ចាហោហែចឹង ទេ ទេដូចថាអញ្ចេះបើធ្លាប់នៅដូចពួកខ្ញុំហើយលែងខ្លាច តែយើងមិនធ្លាប់នៅព្រៃយើងខ្លាចតែក៏ពិតទាំងយប់ក៏គាត់ជិះដែរមែន ចា យប់គាត់ជិះកាត់ព្រៃហ្នឹង តែពេលខ្ញុំបញ្ញាប់ទៅណាមកណាអីជួនកាលម៉ោង2 10ម៉ោង1អីពួកខ្ញុំទៅដែរ ជិះកាត់ក្នុងព្រៃហ្នឹង ចា ខ្ញុំនិយាយថា នៅនឹងវាស៊ាំ នៅនេះអត់ដូចតែយើងនោះណានៅនេះសុវត្ថិភាពតែយប់លប់អត់ខ្លាចមនុស្សអត់ខ្លាច ចាយើងមនុស្សអីយើងអត់ខ្លាចអីទេ មនុស្សវាអត់មានទេមានណាគេចុះមកធ្វើអីដល់ហ្នឹងវាឆ្ងាយពេក ចាសំបីតែចោលក៏យើងមិនខ្លាចដែរ ខ្លាច វាអត់មានចោល នឹងលួចចេញច្រកណាទេបើជិះម៉ូតូរត់រួចហ្នឹង ហ្នឹងហើយ បើជិះម៉ូតូមិនចង់ធ្លាក់បាត់ គេហៅថាត្រាក់អីបើថាជាប់ចឹងជាប់ឡើងណានៅចោលឡើងណា បាទ ចោលហ្នឹងមានណាមកយក ចោលហ្នឹងដកតសោម បាទតែបើនៅ តែអីផ្សេងដែលជួយអស់ទៅយកវិញ ចា បើនៅខាងខ្ញុំទៅវិញហ៊ានតែប្រហែស គេទៅទុកបាត់តិច បើគូយន្តទៅតែផុងទុកចោលហ្នឹងឡើយទៅផ្ទះមកវិញបាត់ម៉ាស៊ីនបាត់អេសន្ទុសា តដែលមីងខ្ញុំទៅស្រុកកំណើតដើមមីងខ្ញុំមិននិយាយឯណាគាត់ថាក្មួយឯងមើលអញទិញគូយន្តមកថ្មីរើងទៅបានមួយអាទិត្យបានប្រើផងឮឆ្កែព្រុសតែមួយវង មើលមានផ្លូវ ងើបដល់ទៀតបាត់ម៉ាស៊ីនគូយន្តបាត់ បាត់ម៉ាស៊ីនហើយអត់បាត់គូ ចាបាត់ម៉ាស៊ីនគូយន្តបាត់ តើថាវាប្រកែលើកទៅណា ចាំនិយាយថាចែគាត់ថាដូចជាដាក់ឆ្នាំផងក៏មិនដឹង តាមផ្លូវលក់អី គាត់ថាដូចលឺសូដោះគ្រប់តែ តែអត់ងើប យើងដឹងខ្លួនចា ចាដូចងើបអត់រួច បាទលើទៅក្រេះក្រោក្រេះក្រោ ទៅសក់ដាប់លក់ដា ហើយឆ្កែពុះលោចាគាត់មិនអត់ឆ្កែ ដល់ពេលស្វាងងើបមែនតើមកបាត់ម៉ាស៊ីនបាត់ គាត់ថាម៉ោង2 10យប់ងើបឡើងបាត់ម៉ាស៊ីនគូយន្តបាត់ខ្ញុំសើចតែ ប៉ុន្តែបើគិតទៅបែបមែនឆ្នាំដូចថាពេលហ្នឹងគាត់ដល់ពេលគាត់ងើបមកថាបាត់គាត់ដូចថារនឹកទៅវិញដូចយល់សពទីអីតិចទេសលេងដោះហ្នឹងមិនមែនជាការពិតបើមិនជាការពិតគាត់ងើបពេលហ្នឹងបាត់ គាត់ថាដូចជាគេផ្លុំឆ្នាំផ្លុំអីឲ្យដាក់ឲ្យយើងអញ្ចឹង ហ្នឹងហើយមកសបកទៅ ដឹងមិនទេណែបើ តែខ្ញុំវា ចោលពេញកំប៉ុងអញ្ចឹង ដឹង ចោលពេញកំប៉ុងមិនអាចដល់ប្រើដល់ឆ្នាំទេវាលួចម៉ាស៊ីនលួចអីវាមកលួចឆៅក្រោយ ទេថាមិនត្រូវដែរ បើតន់រត់ទៅបើអត់តន់យកទៅ នៅនេះគេច្រើនគេចូលចិត្តជិះអាវេវ ចាត្រីមានមួយគុំអត់ទេ អាហ្នឹងវាខ្ពស់ជាងគុំមិន អាហ្នឹងវាខ្ពស់ មែន ដែរប៉ុន្តែបើយើងនិយាយទៅថ្លៃចំណាយទិញវាធូរថ្លៃ ហ្នឹងវាធូរថ្លៃណា ហើយវាជីធន់ ហើយម៉ាស៊ីនវាធន់ហ្មង ចាវាធន់ ណាមួយយើងនៅតាមនេះព្រៃភ្នំជាអ្នកនឹងហើយវាស្រួល បាទ ហើយពេលយ៉ាងដូចជាអត់ពន្ធណានេះណា វាស្រាល គឺអត់មានស្លាកលេខអត់មានអីផង ច្រើនជាអត់ពុន នៅគ្មានបលិសមិនអីណាមកចាប់បានទេបង លីណាចង់មកចាប់ក្នុង ទេ ព្រៃ ជីទៅពុតសัตว์អីបានម្ដងមកកាលេដែរ បាទ បើយើងតាមបណ្ដោះតាមអីជាអត់អីផង បាទ ជុំវិញហ្នឹង ហើយតែយើងស៊ើបដែរមុនឡើងទៅណា ចាគេ មិនពេលខ្លះបើយើងទៅពីព្រៃវាយើងគេមើលសន្តានដែរណាបលិសមិនទៅ ទេ ខត់ គឺ ទៅចាប់អី ចាំចែបងអ្នកខ្លះគេជីភាពគេរៀបក្រមទៅអាហ្វាហ្នឹងគេជីតាមយើងហ្នឹងទៅមានទ្រីមមួយគេសម្រាប់ ឡើងក្រុង សម្រាប់ឡើងទៅខេត្តដែរ បាយហ្នឹងឃើញថ្មី គេអ្នកទៅធ្វើការងារពេញអីចឹងទៅ មួយទៀត បាទ ដាក់លុយ ដល់ហ្នឹងគេយកម៉ូតូគេទៅជិះធ្វើការងារ បាទ ញ៉ាំបាយសាក់ថ្មីទៀតគេមកអើយ តោះយើងទៅអីថ្ងៃណាបាទ មកនេះនឹងច្រើនណាស់ បាទ។